ីបាញ់មីស៊ីលជាច្រើនគ្រាប់ចេញពីមជ្ឈមណ្ឌលនុយក្លេអ៊ីអ៊ុយក្រែនរដ្ឋអំណាចអ៊ុយក្រែនលើកឡើងថារុស្ស៊ីបានបាញ់មីស៊ីលជាច្រើនគ្រាប់ចេញពីមជ្ឈមណ្ឌលនុយក្លេអ៊ីអ៊ុយក្រែននៅសាពូរីស្យាតំបន់ប៉ៃខាងត្បូងអ៊ុយក្រែនដែលជាទីតាំងត្រូវបានធ្លាក់ក្នុងការត្រួតត្រារបស់រុស្ស៊ីតាំងពីថ្ងៃទី1ខែមេសាក្នុងសំណុំរឿងនេះដែរអ៊ុយក្រែនបានចោទប្រកាន់ទីភ្នាក់ងារធម្មពលបរមាណូអន្តរជាតិថាអសកម្មនិងមិនបានជួយធ្វើអ្វីដើម្បីបណ្តេញឲ្យរុស្ស៊ីចេញពីមជ្ឈមណ្ឌលនុយក្លេអ៊ីអ៊ុយក្រែនបើតាមអ្នកទទួលខុសត្រូវអ៊ុយក្រែនគឺទាហានរុស្ស៊ីជាច្រើនរយនាក់បានយាមកាមយ៉ាងជាប់លាប់នៅមជ្ឈមណ្ឌលបរមាណូអ៊ុយក្រែននៅសាពូរីស្យាតំបន់ប៉ៃខាងត្បូងអ៊ុយក្រែនដែលត្រូវរុស្ស៊ីបានកាន់កាប់ត្រួតត្រាតាំងពីថ្ងៃទី1ខែមេសាមកហើយធនធានជាងនេះទៀតគឺអ៊ុយក្រែនចោទថាទាហានរុស្ស៊ីបានបាញ់គ្រាប់មីស៊ីលជាច្រើនគ្រាប់ទៅលើតំបន់នីកូពូលចម្ងាយ80គីឡូម៉ែត្រពីមជ្ឈមណ្ឌលបរមាណូអ៊ុយក្រែនភាគខាងត្បូងប្រទេសលោក Valentin Renichenko ចៅហ្វាយខេឌីនីប្រូនៃតំបន់នីកូពូលបានថ្កោលទោសការបាញ់មីស៊ីលនេះដែលបានបណ្ដាលឲ្យប៉ះពាល់ដល់សង្កាត់មានមនុស្សរស់នៅនិងធ្វើឲ្យខូចខាតអគារចំនួន12មានទាំងសាលារៀននិងសកលវិទ្យាល័យក៏ត្រូវបានរងការខូចខាតតាមអាជ្ញាធរមូលដ្ឋានអ្នកជួយសង្គ្រោះបានរកឃើញសាកសពមនុស្ស2នាក់ស្លាប់ក្នុងគំនរបាក់បែកចំណែកនៅក្រុងខាគីវវិញមានយ៉ាងហោចមនុស្ស3នាក់ទៀតបានបាត់បង់ជីវិតនៅកន្លែងមួយទៀតដែលមានសៀលធ្លាក់ត្រូវនេះបើតាមអភិបាលតំបន់លោក Oleg Senkobo ភាគីអំណាចអ៊ុយក្រែនបានសរុបតលយៈការថាមានពលរដ្ឋអ៊ុយក្រែន24នាក់ជាបន្ថែមបានទទួលអនិច្ចកម្មនាថ្ងៃសៅរ៍រដ្ឋអំណាចអ៊ុយក្រែនសម្ដែងក្តីព្រួយបារម្ភខ្លាំងហើយប្រធានទីភ្នាក់ងារធម្មពលនុយក្លេអ៊ីអ៊ុយក្រែនលោក Petro Putin បានចោទប្រកាន់ទីភ្នាក់ងារធម្មពលបរមាណូអន្តរជាតិ AIEA ថាមិនបានធ្វើអ្វីសោះដើម្បីរុញរុស្ស៊ីឲ្យចេញពីមជ្ឈមណ្ឌលនុយក្លេអ៊ីអ៊ុយក្រែនអ្នកទទួលខុសត្រូវអ៊ុយក្រែនចោទបែបនេះព្រោះហេតុផលនយោបាយផងព្រោះមានបុគ្គលិកជនជាតិរុស្ស៊ីម្នាក់ធ្វើការនៅចិត្តគៀនិងប្រធាន AIEA ចំណែក AIEA បានច្រានចោលការចោទប្រកាន់របស់អ៊ុយក្រែននិងថែមទាំងវាយបកទៅអ៊ុយក្រែនវិញថាមិនព្រមឲ្យ AIEA ចុះធ្វើអធិការកិច្ចស្ថានភាពតានតឹងការទូតនេះបានធ្វើឲ្យថែមទំនន់តានតឹងមួយជាន់ទៀតទៅលើមជ្ឈមណ្ឌលនុយក្លេអ៊ីអ៊ុយក្រែនដែលកំពុងតែតានតឹងស្រាប់